បាទសូមជំរាបសួរដល់បងបងអ៊ំអូនទាំងអស់ដែលកំពុងទស្សនានៅតាមបណ្ដាញ YouTube បាទខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទនៅវេលានេះលើកជាប្រធានបទមួយទៀតតកតងទៅនឹងបញ្ហាសុខភាពដែលជាពិសេសនឹងគឺថាអឺតកតងទៅនឹងជំងឺរាមរ៉ៃយើងយើងអត់បដោតទៅលើជំងឺណាទេគឺយើងបដោតទៅលើជំងឺរាមរ៉ៃ បាទជំងឺរាមរ៉ៃណាបាទអឺមុននឹងចូលទៅដល់ជំងឺរាមរ៉ៃអឺខ្ញុំបាទក៏សូមធ្វើការបង្ហាញជូនបាទនៅប្រព័ន្ធផ្សព្វផ្សាយបាទរបស់ក្រុមហ៊ុន EBC អឺបងបងប្អូនអាចអញ្ជើញមើលតាម YouTube បាទ YouTube ហ្នឹងគឺ EBC ពលិសុខភាពបាទ EBC ពលិសុខភាព EBC ជាភាសាអង់គ្លេសហើយដកក្លៀនបន្តិចតើអសរខ្មែរវិញពលិសុខភាព ចឹងយើងអាចវាយពាក្យ EBC -គ្លីនិកពលិសុខភាពណានៅក្នុង YouTube ណាហើយเพจក៏ចឹងដែរ ABC ពលិសុខភាពណាដូចគ្នាចឹងបាទเพจមួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li <laughs> Hau បាទ P A N G -គ្លីទៅគឺ L W E H O U V ណាបាទហើយ Facebook បាទ Facebook ហ្នឹងក៏ Pang Li Hau ដែរណា អឺដូចគ្នាអញ្ចឹងបាទអញ្ចឹងនេះគឺជាប្រព័ន្ធដំណាក់ដំណងក៏ដូចជាផ្ដាល់ជាចំណេះដឹងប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 ្អូនអាចងាយចូលមើលបាទហើយអឺក្រុមហ៊ុន NBC បាទជាក្រុមហ៊ុនដែលមានការឧបត្ថម្ភទៅលើកម្មវិធីនេះឯងបាទនៅផ្ទះលេខ266ផ្លូវលេខ150ក្រៅមន្ទីរពេទ្យលោកសំចម្ងាយប្រហែលជា200ម៉ែត្របាទតកតងលេខទូរស័ព្ទមាន012 98 11 25មកខ្សែទៀត0 15បាទមកខ្សែទៀត0 15 98 11 25មកខ្សែទៀត0 88 088ហ្នឹង time line 8មួយទៀតកត់ដូចគ្នាទៀតគឺ98 11 25បាទអញ្ចឹងនេះជាប្រព័ន្ធទំនាក់ទំនោនណាបងប្អូនអូនអាចទំនាក់ទំនោនមកបើសិនមានបញ្ហាសុខភាពអីដែលចង់ពីគ្រូយបលប៉ុន្តែប្រតិបត្តិថ្ងៃនេះលើជាលក្ខណៈទូទៅណាតកតងទៅនឹងជំងឺរាមរ៉ៃហើយឲ្យបានលើកពីជំងឺរាមរ៉ៃជាពិសេសនៅក្នុងនៃដោះស្រ ாய் បាទដោះស្រ ாய் ហ្នឹងគឺយើងអាសាបាទអាសាឃើញអាសាជួបណាវាអត់ តំបុកតំបុកតក្រួយតំបុកតក្រួយហ្នឹងវានៅរាំរៃចឹងហ្នឹងអឺជួនកាលវាមិនប្រសើរទៀតថាវាមិនជាក៏ហីទៅចោលបើវាមិនប្រសើរទៀតណាបាទហ្នឹងក៏មានតែច្រើនគ្នាអញ្ចឹងអញ្ចឹងហីព្រោះជំងឺខ្លះវាមិនអាចទេប៉ន្តែឲ្យឲ្យវាប្រសើរឲ្យវាល្អនោះនៅដូចគេដែរហ្នឹងទៅបានល្អទៅវាអត់ទៅទៀតនេះជាបញ្ហាចោតណាជាបញ្ហាចោតខ្លាំងអញ្ចឹងហីបានខ្ញុំបាទលើបីអឺបញ្ហានេះយកមកជម្រាបជូនបងបងប្អូនលោកតាលាយព្រឹត្តយើង ឲ្យបានជ្រាបជាពិសេសហ្នឹងថាតើត្រូវដោះស្រាយយ៉ាងណាដើម្បីឲ្យឲ្យប៉ះសារឬក៏ឲ្យជាព្រោះជំងឺវាមានប្រភេទខ្លះវាអត់ជាអាខ្លះវាជាអញ្ចឹងណាបើយើងនិយាយថាអូវិស្រួលអូវិសុខសบายណាបាទជំងឺរ៉ាំរ៉ៃដែលយើងហៅថា chronic disease ណា chronic disease ណាបាទជំងឺរ៉ាំរ៉ៃយើងដឹងហើយមានច្រើនគេហៅឈ្មោះរ៉ាំរ៉ៃវាឈ្មោះអត់ឈប់អត់ឈរ វាអត់ជាវានៅទៅវិញទៅមកទៅវិញទៅមកណាអាហ្នឹងរ៉ាំរៃអា kronik disease ហ្នឹងណាដបងឈឺធម្មតាទេបាទมันរាំរៃដបងណាហើយដល់ព្យាបាលវាអត់ជាយូរទៅវាត្រូវរាំរៃហើយគេណាអាហ្នឹងអាហ្នឹងអញ្ចឹងណាអញ្ចឹងយើងយើងកំណត់និយមន័យបន្តិចមើលជំងឺរាំរៃយ៉ាងម៉េចបាទ kronik disease យ៉ាងម៉េចណាជាប្រភេទជំងឺដែលកើតរយៈពេលយូរគិតចាប់ពីច្រើនខែរហូតដល់ច្រើនឆ្នាំ ដែលព្យាបាលមិនចេះជាសោះណាឬក៏ជាហើយក៏វល់កើតមកវិញណាគេណាបើព្យាបាលអាចវើចាប់ពីច្រើនខែទៅអាច4 5ខែទៅបីឆ្នាំច្រើនឆ្នាំអីក៏មានណា2 3ខែអីក៏មិនមានក៏ក៏អាចចាត់ទុករ៉ាំរ៉ៃដែរបាទអឺដោយសារវាមិនចេះជាឬក៏មធੂមធੂតែប៉ះហៃអាធੂហៃហ្នឹងមិនស្រួលទៅទៀតដោយបានលើកឡើងចឹងណាអាហ្នឹងគេហៅរ៉ាំរ៉ៃហើយគេហៅក្រូនិកភាសាអង់គ្លេសហៅថាក្រូនិក អ្ហាមួយទៀតគឺហៅ acute ណា acute បានន័យថាវាកើតឡើងភ្លាមតែម្ងវិញវាធ្វើទុកភ្លាមណាហើយវាអាចធូរស្បើយវិញយឺតជាបាល់ជាទៅបាទនេះវត្តទេវានៅ chronic រ៉ាំរ៉ៃរ៉ាំរ៉ៃតែនឹងរອບខែរອບឆ្នាំបាទហើយដល់រ៉ាំរ៉ៃហើយមិនមែនស្រាលទេណាជាធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅរហូតដល់ទីបំផុតអ្នកជំងឺត្រូវโรงគ្រោះបាទខ្លះក៏ក៏យូរយ៉ាងទៅវាមិនងាយមកទុកមកទល់មកទល់អញ្ចឹងណាយើងដឹងហើយបងប្អូនណាយកលហើយហ្នឹងអញ្ចឹងថាជាប្រភេទជំងឺដែលកើតរយៈពេលយូរ ណាកត់ចាប់២ចរើនខែរហូតដល់ច្រើនឆ្នាំបាទខ្លះ២ឆ្នាំ៣ឆ្នាំ៤៥ឆ្នាំឈឺរហូតអាចចរើនខែនៅគាត់បើដែរអាចចរើនឆ្នាំដល់គេទេបាទព្យាបាលមិនចេះជាសោះឬក៏ជាហើយក៏វល់ត្រឡប់មកវិញប្រភេទជំងឺនេះត្រូវការព្យាបាលជាប្រចាំរហូតណាហើយអ្នកជំងឺមិនអាចប្រកបការងារដោយរលូនបានឬក៏អត់អាចប្រកបតែម្ដងក៏មានដែរ ណ៎ដូចលឺជាមរំរៃទឹកនោមផ្អែមរំរៃអីជាដើមលាក់តម្រងនោមរំរៃឆ្លើមរំរៃកាពះពូវិនរំរៃនេះស្អីចឹងហើយបាទស្គមរំរៃឈឺក្បាលរំរៃផ្ដាសាយរំរៃណាអានេះចឹងហើយនេះចូលចូលក្នុងជំងឺប្រភេទតាមរំរៃបាទវិញយូរឆ្នាំយូរខែយូរឆ្នាំតែវិញមិនចេះជា បាទមូលហេតុអីណាយត្រូវដោះស្រាយរបៀបម៉េចអបសម្ពកអញ្ចឹងបាទខ្ញុំបាទលើកជាលក្ខណៈទូទៅយកមកផ្ដាល់ជាការយល់ដឹងដល់បងបងប្អូនលោកតាលោកយាយព្រឹត្តយើងឲ្យបានជ្រាបណាព្រោះខ្លះកើតជំងឺរ៉ាំរ៉ៃមិនដឹងដោះស្រាយឲ្យម៉េចមិនដឹងព្រឹកษาយោបល់យ៉ាងណាអស់ជម្រើសទៅនេះទៅនោះចុះរហូតទៅដល់បាទលែងចង់ជាបាលទៅទៀតអ្នកខ្លះអញ្ចឹងណាបដិសេធក្នុងការជាបាលព្រោះវាទៅមុខ ប <melodan> <smilli nahi> ាទវាមិនទៅមុខដូចអញ្ចឹងទៅជារ៉ាំរៃយ៉ាងទៅលហូតណាបាទអញ្ចឹងហាក់គេណាបាទមាន stroke បាទស្លាប់មួយចម្ងៀងខ្លួនមានទឹកនោមផ្អែមមានខូចតម្រងនោមមានសួតមានលើសឈាមមានគិះណាមានបេះដូងអីចឹងទៅគ្រប់ទៅផ្នែកនឹងជំងឺនោះច្រើនយ៉ាងណាបាទហើយនៅតែអញ្ចឹងរាំរៃរាំរៃទៅពេញជាងគ្មានគេ បាទហៅពេលឲ្យសុខសបាយមួយជីវិតហ្នឹងគ្មានគេវាមានពេលតិចណាគេមួយខែទល់មួយខែមួយឆ្នាំទល់មួយឆ្នាំគេមិនដែលឈឺផងអីឯងឈឺតែលូតណាអាហ្នឹងវាអញ្ចឹងណាឲ្យឈឺរូបពេលដំណេយគ្មានណាបាទអញ្ចឹងហើយបានថានេះលើកយកមកជម្រាបជូនបងបងប្អូនបានជ្រាបអញ្ចឹងណាបាទនិយាយពីមូលហេតុឥឡូវយើងនិយាយទូទៅអាហ្នឹងយើងអាចនិយាយពីទៅលើបញ្ហាសុខភាពពិសេសពិសេស ដោយសារលើយើងតម្រង់ណោមឬក៏បេះដូងឬក៏ក្កែបពវៀនឬក៏ស្អីហ្នឹងយើងអត់យើងអត់លើកឯងនិយាយទូទៅតែបងបាទព្រោះលើករាំរៃហ្នឹងដើម្បីបង្ហាញអំពីការយល់ដឹងហើយជាពិសេសហ្នឹងដំណោះស្រ័យដំណោះស្រ័យបែបណាត្រូវរូបភពណាអ្នកសំខាន់តែកាលនេះព្រោះឲ្យជំងឺរាំរៃយើងដឹងហើយនិយាយទៅគឺមនុស្សគ្រប់គ្នាអាចស្គាល់ហើយរាំរៃហ្នឹងវាមិនមែនជាបបាព្រោះកើតយើងឃើញហើយមានក្រុមគ្រួសារ បងប្អូនកូនចៅបកកើតរបស់គ្នានឹងឯងរាំរៃហ្នឹងបាទអញ្ចឹងមូលហេតុនៃជំងឺរាំរៃជំងឺរាំរៃភេកចរើនបង្កឡើងដោយកត្តាអរិយាប័តប្រឈមគ្រោះថ្នាក់ច្រើនបាទអាហ្នឹងវាយើងប្រឈមយូរពេកបាទប្រឈមយូរពេកណ៎ទីមួយដូចជាការជក់បារីនិងការប្រឈមនឹងអ្នកជក់បាទបានន័យថាយើងជក់បារីយូរខែឆ្នាំអញ្ចឹងទៅអញ្ចឹងគេធ្វើទុកស៊ូដយូរខែឆ្នាំមក បាទដល់ដំណាក់កាលសង្គ្រោះបន្តបានយើងរកដំណោះស្រាយអញ្ចឹងណាហើយយើងធ្វើអីទេអីទេហើយអ្នកដែលប្រឈមក៏អញ្ចឹងដែរជួនកាលគាត់មិនមែនអ្នកជក់ទេប៉ណ្ណឹងគាត់នៅក្បែរអ្នកជក់ហ្នឹងណាអាហ្នឹងក៏ក៏គ្រោះថ្នាក់ដែរណាបាទគ្រោះថ្នាក់ដែរណាអាហ្នឹងអាហ្នឹងសិតអាហ្នឹងអាហ្នឹងចំណុចដែលគេហៅថាយើងប្រឈមបាទចំណុចយើងប្រឈមយើងជាអ្នកជក់ឬក៏មែនអ្នកជក់ប៉ណ្ណឹងជាប់ជាមួយអ្នកជក់រហូតបាទអាហ្នឹងក៏គ្រោះថ្នាក់ដែរព្រោះបើបឺតផ្សែងជូរក្នុងខ្លួនវាមិនដែរល្អអី បាទវាម្ល៉ែផ្សែងនឹងជួយឲ្យសុខភាពល្អគ្មានគ្មាននិយមណីទេបាទគ្មានការសិក្សាណារកឃើញថាល្អផ្សែងហ្នឹងទេណាចូលទៅក្នុងខ្លួនរាងកាយមានទៅកាផ្សែងអីបាទវារាងកាយទៅកាផ្សែងមានអីវាមិនទៅកាយណាអាផ្សែងហ្នឹងគេធួរឲ្យឲ្យប្រព័ន្ធឈាមវាខូចហ្នឹងណាជាពិសេសប្រព័ន្ធឈាមផងសួតផងណាប្រព័ន្ធមេរោគសេរីដែលគេរកឃើញក្នុងការដែលយើងពង្ហុយផ្សែងមួយមាត់ មកមផលទៅនឹងដែលយើងបើកហិចង្ហុយទៅវិញផ្សែងបរិ័យហ្នឹងគេរកឃើញពពួកមេរុកសរៃដល់ទៅ10ទ្រីលានណា10ទ្រីលានដែលផលិតមេរុកសរៃអាមេរុកសរៃហ្នឹងហ្វ្រីរ៉ាឌីកាល់អាពពួកហ្នឹងវាបកកើតចេញពីផ្សែងហ្នឹងឯងបកកើតចេញពីផ្សែងបកកើតចេញដីទូលីសម្រាមអីបរិយាកាសដែលមិនល្អបរិស្ថានមិនល្អអាហ្នឹងស្កើតហើយពពួកហ្វ្រីរ៉ាឌីកាល់ហ្នឹងគេមកយើងហៅថាមេរុកសរៃរួមទាំងផ្សែងហ្នឹងផងដែរឃើញទេហើយអញ្ចឹងផ្សែងមេរុកសរៃ ចូលមកវាធ្វើឲ្យប្រព័ន្ធរាងកាយផ្ទះចោះជាពិសេសធ្វើឲ្យកំហាប់ឈាមកើតឡើងអីចឹងជាដើមលាក់បាទអានេះធ្វើឲ្យទ្រោមណាបាទអញ្ចឹងគឺការប្រឈមនៅពពុះផ្សែងបារីណាការជក់បារីចម្ដាំនេះជាផ្នែកមួយហើយជាផ្នែកមួយហ្នឹងណាបាទមូលហេតុទី2នោះគឺខ្វះសារជាតិបំពន់តលយៈភាពណាដែលមានកម្រិតបន្លែទៀបមានកម្រិតអំបិលខ្ពស់ហើយនឹងខ្លាញ់ខ្ពស់ហើយនឹងស្ករខ្ពស់ បការទទួលទានយើងវាអត់ត្រូវជាមួយនឹងគោលការណ៍សុខភាពមកជាពិសេសយើងទទួលទានតរបោះបើនិយាយវាអំបិលអំបិលខ្ពស់ប្រៃហើយមហាប្រៃហើយបើនិយាយស្ករស្ករឲ្យមហាផ្អែមខ្លាញ់ខ្លាញ់ហើយយើងដឹងឲ្យសាច់ជាមួយខ្លាញ់ហ្នឹងសម្បូរសាច់សម្បូរខ្លាញ់គ្រឿងវិចខ្ចប់គ្រឿងកំប៉ុងកែច្នៃ ណ៎អាហារអស់ហ្នឹងវាវាមិនមែនជាអាហារបង្ហាញអំពីគោលការណ៍សុខភាពឯណាយើងមិនមែនមិនទទួលយើងទទួលទានដែរបើវាចំនួនតិចណ៎ចំនួនត្រាយ៉ាងច្រើន20 30%ចុះហើយយើងត្រូវទទួលទានពពុះបន្លែផ្លែឈើបែបលក្ខណៈអូបៃតងហ្នឹងណ៎ផ្លែឈើអីហ្នឹងឲ្យបានច្រើនឲ្យបានរហូតដល់70 80%ណ៎ហើយអាពួកអាហារដែលលើកឡើងហ្នឹងគឺថាឲ្យវាចំនួនតិចវិញណ៎ប៉ុន្តែมันចឹងណ៎មនុស្សវាមិនចឹងអីទទួលទានខុស ខកកលការរឿងអីដែរមិនឈឺរឿងអីដែរមិនរាំរៃគេណារៀងកាយវាដាបចុះដាបចុះហើយបាទគេណាបាទរៀងកាយកើតជំងឺអីមួយបើក្រឈៀណាវាអត់ងាយឈៀមិននៅរាំរៃទៅហ្នឹងគេណាបាទអញ្ចឹងហើយបន្តនេះនេះនេះជាហេតផលទី2ណាវាមានហេតផលច្រើនអញ្ចឹងណាបាទអញ្ចឹងបងបងបងទាំងអស់អត់ជាស្អីអូសង្ស័យប៉ះអូអលឹកស្អីណា បាទប៉ះលុតបាទអញ្ចឹងហ ائد ផលទី2ហ្នឹងនេះចង់ពយលជូនអញ្ចឹងហើយមានអ្នកទទួលទានអញ្ចឹងរងថ្ងៃហ្នឹងគឺគ្មានអីទទួលទានក្រៅពីអញ្ចឹងទេណាទៅណាក្ដោយណាបាទរឿងអីដែលវាមិនគ្រោះថ្នាក់ណាហើយមួយទៀតខ្វះសកម្មភាពរាងកាយបានន័យថាមិនហាត់ប្រានណាខ្វះសកម្មភាពខាងខាងខាត់ប្រានបាទទទួលទានខ្ញុំយកស៊ីហិចដេកស៊ីដេកបាទស៊ីហិចដេកដេកឲ្យស៊ី ស <laughs> uh, ីនៅង្ដេកទាំងទៅទៀតបាទបាទតែមួយនិយាយថាអញ្ចឹងទៅរាងកាយវាមានបានទៅវឹកហាត់ឲ្យអត់ហើយដល់អញ្ចឹងទៅសមត្ថភាពនៃការសះហ្នឹងក៏កសោយអាហ្នឹងបើបើយើងនិយាយវិទ្យាឈឺហើយណាប៉ុន្តែអាហ្នឹងក៏រងគ្រោះនៃការដែលទទួលរងជំងឺដែរបាទព្រោះសកម្មភាពរបស់រាងកាយហ្នឹងវាមិនសូវមានណាខ ્વાસ ការហាត់ប្រានណា អានឹងក៏ជាបញ្ហាចោតដែរមនុស្សយុអរិយាប័តរបស់យើងវាអញ្ចឹងឃើញណាបាទចំណុចទី3ចំណុចទី1ទៀតគឺគ្រឿងស្វឹងច្រើនបាទទទូលទានច្រើនជ្រុលពេកណាហួសកម្រិតពេកបានឯតាមមួយថ្ងៃមួយថ្ងៃមួយខែមួយខែគឺថារោទជុលកៅរោទបាទអឺជុលនឹងមិនជប់មិនជោសោះអានេះនេះជាឧទាហរណ៍ដូចទៅអញ្ចឹងណាហើយអញ្ចឹងហើយវាអាហ្នឹងអាហ្នឹងគេហៅទៅជាអរិយាប័តមួយដែលបង្ហាញអំពីការដែលបិឈោមនៃការកើតជំងឺហ្នឹងឃើញទេ អ <smungkinan> ីមូលហេតុមួយទៀតបញ្ឈមនឹងសារធាតុពុលសារធាតុគីមីដែលយើងបញ្ឈមនៅក្នុងការងារកិច្ចការផ្សេងផ្សេងអញ្ចឹងទៅណាដូចជាបាញ់ថ្នាំសត្វល្អិតអីជាដើមលគេណាបើអាហារដែលគេច្លក់លាក់ច្លក់ពណ៌ណាដាក់សារធាតុគីមីឯងផ្សេងផ្សេងដែលយើងត្រូវទទួលរងហ្នឹងណា បាទការផ្សាការប៉ះពាល់ជាមួយសារធាតុគីមីផ្សាដែកផ្សាអេបសេវាចូលច្រមុះណាចូលមុខចូលមាត់ចូលសួតក្នុងណែនបេះអស់ហើយបាទចំណាយអាហារហ្នឹងក៏អញ្ចឹងដែរថ្នាំបាញ់សត្វល្អិតអីមិនទាន់បាននឹងយកមកតុលាទានអស់ហើយបាទហើយយើងដឹងអីគេអាហារផ្សេងផ្សេងហើយអញ្ចឹងធ្វើម៉េចឲ្យរាងកាយហ្នឹងវាមានកម្លាំងឯណានៅក្នុងការផ្សះបាទអញ្ចឹងវាត្រូវតែកើតជំងឺហើយជំងឺហ្នឹងត្រូវតែរំរាយនឹងឯងណា អីចឹងហើយបងបងប្អូនៗសាកលបងនឹងយល់មើលនេះឃើញវាជាក់ស្ដែងអញ្ចឹងហ่ะបាទអញ្ចឹងហើយអាហ្នឹងហីមូលហេតុបាទមូលហេតុហ្នឹងគេណាបាទដែលកើកជំងឺរាំរៃມັນងាយជាទៅម៉ោលហេតុផលអស់ហ្នឹងវាផ្សំគ្នាផ្សំគ្នានេះបន្តិចនោះបន្តិចអញ្ចឹងទៅ4 5 6 7ហេតុផលនាំឲ្យកើកជំងឺហើយដល់ពេលជំងឺហ្នឹងវាទៅរាំរៃបណ្ដោយມັນងាយជាទេបាទມັນងាយជាទេ បាទយើងនៅដល់កាជំងឺជំងឺអត់ងាយជាបើនៅរាំរៃដោះស្ដាយធំតុបតុលតុបតុលដល់បាទអញ្ចឹងនឹងបងបងប្អូនអឺជ្រាបណាជ្រាបពីរឿង ravel នៃសុខភាពឲ្យបានច្បាស់យើងដឹងណាអញ្ចឹងហេតុផលឡើងខ្ញុំសូមករណីបច្ាក់ឡើងវិញតែអញ្ចឹងបាទថាជំងឺរាំរៃឲ្យតាកតងទៅនឹងការជក់បារីឬក៏យើងប្រឈមនឹងអ្នកជក់ ណែហើយអាហារយើងនឹងវាមិនត្រូវជាមួយនឹងគោលការណ៍សុខភាពទេខ្វះអាសារជាតិចិញ្ចឹមបែបលក្ខណៈរុក្ខជាតិបៃតងទល់លាយភាពណែយើងមានអាសារជាតិអឺខ្លាញ់បិលផ្អែមជ្រុលពេកបាទអឺខ្វះពពុះហ្នឹងណែវាសម្បូរទៅដោយអាកាយឆ្នៃអាផាប់អាវិច្ឆប់ណែពពុះអាហារទំនើបមិនចាត់ទុកថាអាហារមានសុខភាពល្អកើត ចំណែកឯសកម្មភាពការងារសកម្មភាពហັດប្រាណមិនមានទៀតណារឿងគ្រឿងស្វឹងដាក់ឱ្យមកមកត្រេតត្រេតទៀតមកយប់មកយប់គឺគ្មានរំខានគ្មានគ្មានសម្រាមហើយរឿងអាហារផ្សេងផ្សេងហ្នឹងក៏ចឹងដែរបិ ष ុមគីមីបិ ष ុមចិត្តពុលតាមរយៈដែលគេរៀបចំគេដាក់គេធ្វើយ៉ាងណាឱ្យតល្អគេមិនបានគិតគូររឿងសុខភាពអី ហើយយើងការងារខ្លះវាទៅប៉ះពាល់ជាមួយសារធាតុពុលផ្សេងផ្សេងគីមីផ្សេងផ្សេងអានេះហើយតែជាបញ្ហាចោតឃើញណាអញ្ចឹងទៅជាជំងឺរ៉ាំរ៉ៃហ្នឹងដោះស្រាយមិនចេញទេណាដោះស្រាយមិនចេញទេតើជំងឺរ៉ាំរ៉ៃអាចព្យាបាលជាដែរទេណាសំណួរសួរអាចព្យាបាលជាដែរអឺបើយើងសង្កេតឃើញថាភ័យច្រើនងាយដែរបាទងាយនៅរឿងអញ្ចឹងបើវិជាមិនហៅរ៉ាំរ៉ៃកើត ប <laughs> ាទហ like ើយយើងមើលមើលពេញពេញទី8ណាអ្នកដែលឈឺជំងឺរាមរ៉ៃហ្នឹងណាអូរត់កន្លែងដេកគ្មានផងបាទពេទ្យមួយមួយសឹងតែអត់មានកន្លែងដេកសឹងឯអត់ហ្មងណាស់កន្លែងក្ដៅណាឃើញណាបាទអាហ្នឹងអាហ្នឹងជំងឺរាមរ៉ៃហើយមិនដឹងថាមានវិធីអីដោះស្រាយទេមួយថ្ងៃមួយថ្ងៃឃើញថាម្នាក់ម្នាក់នឹងអង្គុយទៅរងគ្រោះរងទុកហ្នឹងអញ្ចឹងហើយបានបងបងប្អូនបងប្អូនជួយចែកចាយណាផ្ដាល់ជាចំណេះដឹង បាទជ uh, no, no, no. uh, ំងឺរាមរ៉ៃភេកចរើនมันអាចជុះជុលដោយខ្លួនឯងបានទេបាទនេះរៀងកាយវាអាចជុះជុលដោយខ្លួនឯងកើតវានៅអញ្ចឹងរៀងកាយនឹងអាចណាហើយក៏มันអាចត្រូវបានព្យាបាលឲ្យជាសះស្បើយទាំងស្រុងបានទេឃើញទេភេកចរើនអញ្ចឹងរៀងកាយវាបាត់បង់សមត្ថភាពអស់ហើយចំណែកការទទួលព្យាបាលនៅបែបលក្ខណៈសម័យនោះសព្វសម័យនោះគ្រូពេទ្យអីហ្នឹងក៏ពិបាកនឹងធ្វើឲ្យជំងឺនឹងល្អឡើងវិញ បាទឃើញឃើញឃើញរាំរៃរាំរៃតែចឹងរហូតណាបាទជំងឺខ្លះរហូតទៅដល់មានការកម្រាមកំហែងទៅដល់ជីវិតទៀតដូចជាជំងឺបេះដូងនិងជំងឺស្លាប់មួយច្រៀងខ្លួនជាដើមណាហើយខ្លះទៀតនៅវល់វល់យូរងវែងនៅត្រូវខែទំខ្លាំងណាដោយទឹកដងប្អាយមួយជាដើមឡាឃើញណាបាទនឹងនឹងចឹងណាបងបងប្អូនបានជ្រាបហ្នឹងណាជំងឺខ្លះកម្រាមកំហែង ណ៎បាននេះមួយថ្ងៃមួយថ្ងៃប្រឈមនិយាយតែមិនដឹងថ្ងៃណាបានឯងថានឹងនឹងត្រូវទៅទទួលរងមិនដឹងថ្ងៃណាណ៎ពួកនោះកៀកកៀកក្បាយក្បាយហ្នឹងណ៎ជំងឺបេះដូងឯជាដើមលាក់អញ្ចឹងគេទេហ្នឹងគេថា live strengthening heart disease ណ៎ជំងឺរ៉ាំរៃណ៎ chronic heart disease ហ្នឹងជំងឺបេះដូងរ៉ាំរៃហ្នឹងគេទេជំងឺបេះដូងរ៉ាំរៃនេះវ៉ៃដេញចាំតាំងថ្ងៃសោះហើយណ៎ដូចយកគូមានអារម្មណ៍អារម្មណ៍អារម្មណ៍ហ្នឹងគឺថានៅចាំតាំងថ្ងៃណាមកបាទ ហឹមដងស្អែកឯខានស្អែកឬក៏ខានស្អែកមួយឬអតិក្រោយឬក៏ខែក្រោយឬឆ្នាំក្រោយអានឹងវានៅតើវានៅតែអញ្ចឹងវាមិនមែនដូចមនុស្សជាថាយើងបាច់ខ្វល់បាច់គិតនោះគឺគួយគិតរហូតបាទអានឹងអញ្ចឹងអានឹងកែរាំរៃទេណាបាទហើយបើជំងឺមកចម្រៀងខ្លួននេះក៏អញ្ចឹងដែរនេះតើបើថារសនៅយ៉ាងយ៉ាប់យ៉ាងយឺនណាបាទរសនៅហ្នឹងវាថាដូចដូចហាក់បែដូចជាថាក៏គ្មានពលិលសោះនៅក្នុងជីវិតទេណា ប nâ, ាទដែលត្រូវដែលត្រូវរងបាទត្រូវរងគ្រោះជាប់រហូតនឹងសតារម្មរាយហ្នឹងតែអញ្ចឹងជំងឺរម្មរាយនេះពិបាកបាទពិបាកក្នុងការព្យាបាលបើតាមយើងសិក្សាបទពិសោធន៍មកណាគឺថាវាអត់អត់ជាហើយបើជាមិនជាអីធ្វើមកធូរអាធូរហ្នឹងទីបផុតអូมันធូរទៅទៀតបាទវានៅអញ្ចឹងត្រូវខែទំយកចិត្តទុកដាក់ណាថ្នាំជាប្រចាំស្ពាយជាប់ជាប់រហូត now we ออตละหายละហើយនិយាយគេសោះណាបាទអានឹងចឹងចឹងហើយបានយើងសង្កេតឃើញកើតច្រើនបាទកើតច្រើនមានច្រើនគេនេះមានកង់សែមានក្រិនថ្លើមានសួតមានទឹកនោមផ្អែមកាត់ជើងអីជាដើមលកកាពះពវៀនកើតលបេងកូនកដោអីអូកកកដីបាទកកកដីច្រើនបាទហើយមិនដឹងជារោដោះស្រ័យរបៀបម៉េចឯង បាទឥឡូវឥឡូវចូលទៅដល់ចំណុចសំខាន់ហើយណែចូលទៅដល់ចំណុចសំខាន់ខ្ញុំអត់បាននិយាយទៅជំងឺអីទុទៅទេណាព្រោះអាហ្នឹងវាត្រូវបៃចែកលំអិតទៅលើជំងឺមួយមួយប៉ណ្ណោះខ្ញុំចង់និយាយសរុបរួមទៅតែម្ដងបាទឲ្យបងបងប្អូនៗបានជ្រាបណាថាតើត្រូវព្យាបាលយ៉ាងដូចមកដេចដើម្បីឲ្យប្រសើរឬឲ្យជាសម្រាប់ជំងឺរាមរ៉ៃណែអ្វីដែលចង់លើកយកមកជំរាបជូនបងបងប្អូនឲ្យបានជ្រាបហ្នឹងគឺត្រង់ចំណុចនឹងឯង ណែបើយើងនិយាយបរឿងជំងឺរាំរៃហ្នឹងគេញយលគ្រប់ទៅគ្នាហ្នឹងឯងហើយខ្លះគ្រោះធ្នាក់ខ្លះកូមមិនធនគ្រោះនេះប៉ណ្ណគងគ្រោះណែយើងក៏ឃើញហើយណែទាំងអស់គ្នាយើងយល់អាហ្នឹងហើយផ្នែកខាងវិទ្យាសាស្ត្រប៉ែតហ្នឹងយើងយើងឃើញថាហ្នឹងហើយវាឃើញតែប៉ណ្ណទៅទៅមកទៅមកប៉ណ្ណណែបាទហ្នឹងក៏ដឹងលឺគ្រប់គ្នាហ្នឹង ឥឡូវសួរតើមានវិធីសាស្រ្តអីយើងថាខ្លះវាអត់ជាមែនបាទប៉ុន្តែអាមិនជាក៏ហេតុទៅចោះប៉ុន្តែអូវិអូវិសុខភាពល្អណាក៏មកឲ្យមនុស្សនៅរាំរៃរាំមិនាគ្មានពលឺថ្ងៃដូចគេណាបាទអាខ្លះវាអាចជាណាឡើងវិញប៉ុន្តែអាបញ្ហាចោតយើងនិយាយរាំរៃវាអត់ជាហ្នឹងតែជាបើជូលកាំងខែកាន់ឆ្នាំមកហើយហ្នឹងបាទអញ្ចឹងយើងសួរសំណួរថាមកពីមូលហេតុអី ហើយទៅដោះស្រ័យបីមិនចឹងកន្លែងនេះជាចំណុចដែលសំខាន់ដែលខ្ញុំចង់បង្ហាញជូនបងបងប្អូនឲ្យបានច្រាបណាដំណោះស្រ័យណាជាលក្ខណៈរួមណាត្រូវធ្វើជាលក្ខណៈរួមដោយប្រើប្រាស់ផលិតផលបែបជួសជុលកស াকা ទាំងអស់ឲ្យខ្លាំងឡើងវិញជំងឺនេះណាជំងឺរាមរៃយើងនិយាយទូទៅហ្មងឲ្យនិយាយជំងឺណាមួយណាបាទបើបើមិនជំងឺមួយមួយវានឹងត្រូវលំអិចទៅលើជំងឺនឹងទៀតវិភាក លោកអត់ទៅលើជំងឺនឹងទៀតប៉ុន្តែខ្ញុំអត់និយាយលោកអត់ជំងឺណាមួយទេខ្ញុំនិយាយទូទៅការកើតមានជំងឺរ៉ាំរ៉ៃនេះមានន័យថាការដោះស្រាយយើងអត់បដោតតរោមកកឡែងមកកឡែងទេការដោះស្រាយគឺត្រូវរួមសម្បងបដោតជារួមបាទបដោតជារួមអាហ្នឹងមិនបាននៅព្រោះរ៉ាំរ៉ៃ រាំរៃបាននេះដល់ឈឺឈឺឈឺយូរឆ្នាំអញ្ចឹងសរិរៀងដែលមានការពែពួនហ្នឹងគឺត្រូវជ្រោងឡើងវិញទាំងអស់អត់អាចថាអីដោះស្រ័យតែនេះដោះស្រ័យតែនោះអូម៉ាត់ហ្នឹងឡើយខូចតម្រងណោមឬក៏ថាឈឺខូចគឺបញ្ហាតម្រងណោមចாទីហ្នឹងអញ្ចឹងណាបញ្ហាតម្រងណោមតម្រងណោមយើងមិននៅលើនេះនេះនៅក្នុងចកេះលើចកេះនេះឃើញទេអញ្ចឹងវាមានបញ្ហាហ្នឹងប៉ុន្តែបញ្ហាហ្នឹងគឺមានការពែពួនគ្នា បាទមានការពាក់ពន្ធតាំងពីការទទួលទានទឹកក៏ពាក់ពន្ធតាំងពីការទទួលទានអាហារក៏ពាក់ពន្ធឃើញទេអតាំងពីការទទួលទានប្រៃក៏ពាក់ពន្ធឃើញទេតាំងពីមនុស្សនឹងមានជំងឺលើសឈាមក៏ពាក់ពន្ធមនុស្សនឹងមានជំងឺបេះដូងក៏ពាក់ពន្ធឃើញទេវាពាក់ពន្ធចម្រុះអញ្ចឹងតែម្ដងហើយហើយយើងអត់អាចថាហេឥឡូវឈឺតម្រងនោមយើងដោះតាតម្រងនោមនឹងបានហើយអត់បានទេដោះស្រាយអញ្ចឹងអត់បានទេណា ដ uh, uh, ោះស្រ័យអ៊ីចឹងមានន័យថាយើងដោះតែមួយកន្លែងហ្នឹងរួចតែមួយកន្លែងហ្នឹងរួចមួយរួចមិនដឹងឯងប៉ណ្ណតែយើងអ៊ីចឹងនិយាយថារួចចុះប៉ណ្ណតែចុះអាកន្លែងផ្សេងទៀតដែលវាហុចផលមកដល់វានៅតែបញ្ហាដដែលហ្នឹងណេះដឹងអ៊ីចឹងរឿងអីដែលយើងអាចជាកើតអត់ជាទេឃើញទេអាហ្នឹងអាហ្នឹងដែលជាបញ្ហាអញ្ចឹងបានន័យថាវាពាក់ព័ន្ធវាពាក់ព័ន្ធផ្នែកមួយទៅផ្នែកមួយសេរីរៀងសេរីរៀងនីមួយៗស្ពាក់ពាក់ព័ន្ធគ្នាឃើញទេ វាមាននៅដាច់តឡែកណាអត់ទេនៅក្នុងរាងកាយយើងតែមួយហើយវាមានបត្យកលាគ្នាដោយគ្រឿងម៉ាស៊ីនអញ្ចឹងហើយបើសិនជាយើងដោះស្រ័យបែបលក្ខណៈ specific ទៅលើអាផ្នែកមួយមួយអត់ទៅរួចទេណាអត់អត់បានទេណាតើដោះស្រ័យនេះជារួមអញ្ចឹងហើយដោះស្រ័យជារួមហ្នឹងដោះស្រ័យបែបលក្ខណៈជួសជុលទៀតណាបាទប្រบวนសរីរាងនោះដាប Vitrome ណាហេតុអីបើយើងត្រូវជួសជុលការជួសជុលនេះដោយសារអី ដោយសារតែសរីរាង្គមួយមួយបកើតឡើងដល់កោសេកាឃើញទេតម្រងនោមក៏ដោយថ្លើមក៏ដោយស្អីក៏ដោយគឺសុទ្ធតែជាបណ្ឌុំកោសេកាទាំងអស់បាទបណ្ឌុំកោសេកាទាំងអស់ដូច្នេះការដោះស្រាយត្រូវជុះជុលបានបានណាព្រោះអកោសេកាហ្នឹងឯងដែលវាដាបវាទ្រោមដែលវាមិនអាចធ្វើកិច្ចការជុះជុលខ្លួនឯងបានហ៎ឃើញទេដែលយើងដែលយើងបានមករ៉ាំរ៉ៃដោយសារតែរឿងហ្នឹងណាអញ្ចឹងត្រូវត្រូវដោះស្រាយជារួម ហ <us> ើយ <X> ក <Johan peaks> <Krijn maggot> <Imeıyorlar> <to> ៏ត្រូវដោះស្រ ாய் ដោយជួចជុលដែរណាបើមិនដោះស្រ ாய் ផ្លូវហ្នឹងទៅម្រួយយេកុំថាឡើយជាសំបីតធូបើអត់ផងបើដបងគ្រាន់បើទុបទុបយូរទៅឧបករណ៍ដាបទៅដាបទៅណាអាហ្នឹងអញ្ចឹងអញ្ចឹងស្លាប់ឲ្យតណាដំណោះស្រ ாய் ណាជាលក្ខណៈរួមណាបានន័យថាត្រូវតែជាលក្ខណៈរួមណាដោយប្រើប្រាស់ផលិតផលបែបជួចជុលកោសកាទាំងអស់ឲ្យដើរឡើងវិញមិនថាកោសកាណាកោសកាណាទេណាអូ ចំណុចទី1កំណត់មូលហេតុឲ្យបានច្បាស់កំណត់មូលហេតុបានឲ្យច្បាស់ដូចខ្ញុំនិយាយអញ្ចឹងថាឥឡូវជំងឺវាមានហិតផលហើយបាទវាមានហិតផលវាថាកើតឡើងដោយមូលហេតុអីរកឲ្យហិតហ្នឹងឲ្យឃើញអ្នករកឲ្យហិតឲ្យឃើញរកហិតឲ្យឃើញត្រូវមានផលិតផលទៅដោះស្រាយអាហិតហ្នឹងទៀតបានបានហើយបើយើងមិនដោះស្រាយអាហិតហ្នឹងអត់បានទេ នៅអត់បានទេជួនកាលអញ្ចឹងហើយបានថាចំណុចនេះបើយើងនិយាយឲ្យបានស៊ីជ្រៅថាវាវិធ iam ទាចំណេះដឹងទៀមទាបទពិសោធន៍ទៀមទាមានផលិតផលគ្រប់គ្រាន់បន្តទៅរួចបើអញ្ចឹងមិនរួចនឹងឯងកតាដោះស្រ័យកឡងមកអត់ដោះអត់ចំអត់ចំផលហើយជួនកាលវាគ្មានផលិតផលទៅទៀតនោះបើវាអត់មានទៅទៀតជួនកាលរកអានោះមិនឃើញទៅទៀតនោះវាអញ្ចឹងទេណាអញ្ចឹងឯងធ្វើមិនបានជាកាលនៅតែប្រាំរៃអញ្ចឹងអានឹងចំណុចទី1គឺកំណត់មូលហេតុរបស់បានច្បាស់ ណ៎ដូចថាឥឡូវយើងច្បាំងជាមួយសត្រូវសត្រូវគេបាញ់មកអញ្ចឹងយើងទៅដឹងថាគេបាញ់នឹងពីកន្លែងណាមកណាអូម៉ាគេបាញ់ឯតបូងយើងថាអូមកវាកើតឬក៏មកវាជើងឯទៅរមមិនឃើញទៅទៅទៅបង្រ្កាបសត្រូវមិនបានគេបាញ់ឥឡិចទៅរយកើតបាញ់កើតទៅរយឥឡិចទីហោអញ្ចឹងយើងកំណត់ទិសដៅកំណត់មូលហេតុអត់ឃើញផងណាកំណត់កន្លែងមិនឃើញផងឯធ្វើមិនអានេះគេលើឧទាហរណ៍ទេណា បាទអញ្ចឹងហើយបាននៅក្នុងជំងឺនេះក៏អញ្ចឹងដែរក៏អញ្ចឹងដែរណាហើយអញ្ចឹងដោះស្រាយតរោគហេតុរបស់វាដែលបង្កណាហើយហេតុជំងឺកាលមិនមែនតែមួយណាហេតុច្រើនណាស់ហេតុច្រើនណាស់ណែជំងឺកាលវាមានអញ្ចឹងណាកំណត់ពីអាការៈរោគដែលធ្វើទុកខ្លាំងជាងគេណែឃើញទេបាននៃថាជំងឺមួយនេះតើគាត់កំពុងធ្វើទុកតណាខ្លាំងជាងគេ កលៃណាដែលជាបញ្ហាបន្តដែលត្រូវដោះស្រាយแหนយើងមើលអានឹងទៀតព្រោះគាត់កំពុងធ្វើទុកអញ្ចឹងគាត់កំពុងប្រមាណណាដូច្នេះយើងត្រូវកំណត់ឲ្យឃើញថាចំណុចប្រមាតាមរយៈការធ្វើរូបវិនិច្ឆ័យដោយពិគ្រសាជាមួយអ្នកជំនាញឬក៏ដោយធ្វើការវិភាគដោយម៉ាស៊ីនអីផ្សេងផ្សេងអញ្ចឹងទៅដែលដែលត្រូវគូកគូផ្គងគ្នារវាងការពិគ្រសាជាមួយអ្នកជំនាញហើយនឹងរវាងការប្រើប្រាស់ម៉ាស៊ីនផលិតតើវាអញ្ចឹងឬក៏យ៉ាងណាអីណា វាត្រូវអញ្ចឹងហ្នឹងມັນបាននៃជួនកាលយើងយើងអត់យើងអត់បានធ្វើហើយជួនកាលវាមិនសូវជំនាញមិនសូវបត់ពិសោធន៍ទៀតអញ្ចឹងហើយបានបជាជូនបងបងប្អូនប្អូនឲ្យបានជៀសថាបើដោះស្រាយត្នោមិនតាន់ចាញ់កុំតាន់អាលអស់សង្ឃឹមកុំតាន់អាលព្រួយកុំតាន់អាលភ័យណាមករកក្រុមហ៊ុន NBC សិនណាមករកក្រុមហ៊ុន NBC សិនណាបានចំណុចនេះតកំណត់ហេតផលផ្សេងៗទៀតដែលជាមូលហេតផ្សំពពាន់ណែអាហ្នឹងអីទេ ដូចយើងនិយាយកាំងដើមអញ្ចឹងកំណត់ផលផ្សេងផ្សេងទៀតឥឡូវឈឺតម្រង់នោមអញ្ចឹងវាពាក់ព័ន្ធអីឃើញទេឥឡូវឈឺត្នោមផ្អែមវាពាក់ព័ន្ធស្អីខ្លះឃើញទេអូវាពាក់ព័ន្ធទៅនឹងលំពេងលំពេងវាពាក់ព័ន្ធទៅនឹងកោសិការបស់លំពេងដែលត្រូវបញ្ចេញអាំងសូលីនអូវាពាក់ព័ន្ធទៅនឹងប្រព័ន្ធសម្យោគរបស់រាងកាយហ្នឹងគឺថាខ្សោយឃើញទេ អឺអញ្ចឹងយើងត្រូវដោះស្រាយយ៉ាងម៉េចឃើញណ៎មិនដោះស្រាយត្រឹមបញ្ចុះជាតិស្ករទេបាទមិនត្រឹមតែដោះស្រាយបញ្ចុះជាតិស្ករអត់គ្រប់គ្រាន់ទេបើដោះស្រាយត្រឹមនឹងនោះឃើញណ៎អឺប៉ុន្តែសួររាយយើងចោលអាអាបញ្ហាផ្សេងផ្សេងនេះដូចជាការលើកឋានៈបញ្ចុះជាតិស្ករយើងចោលអត់ចោលទេអត់ចោលទេប៉ុន្តែមិនដោះស្រាយត្រឹមនឹងទេណ៎អានឹងយើងរអចឹងអាពួកមានការពាក់ពងនៅក្នុងរៀងកាយទាំងមូលឃើញណ៎ អញ្ចឹងយើងត្រូវគិតគូត្រូវត្រូវត្រូវស្វែងរកកំណត់នៅហ َيْ តផលផ្សេងៗទៀតដែលជាបញ្ហាដូចនេះអឺទៀមទីទៀមទីប័ណ្ណពិសោទៀមទីចំណេះដឹងខ្ពស់នៅក្នុងការដោះស្រាយហ្នឹងបានបានបើសិនមិនចឹងទេរាំរៃហ្នឹងគឺរាំហើយរៃរៃរាំហ្នឹងបាទមួយថ្ងៃមួយថ្ងៃហ្នឹងគឺឈឺមិនជប់មិនជោរោដំណោះស្រាយអត់ចេញណាត្រូវមានផលិតផលដោះស្រាយគ្រប់គ្រាន់ណាគ្រប់ណាហ َيْ ត ហេតុផលបង្កទាំងអស់ពីព្រោះត្រូវដោះស្រ័យជាលក្ខណៈរួមគេត្រូវមានផលិតផលទៅដោះស្រ័យទៀតអញ្ចឹងហើយអញ្ចឹងហើយបានបានពេលខ្លះវាមានការលំបាកដែលតាមខ្ញុំមានប័ណ្ណពិសោតមកជាមួយនឹងក្រុមហ៊ុនផ្សេងៗអ្នកលក់ផ្សេងៗហ្នឹងឬក៏កន្លែងដោះស្រ័យផ្សេងៗជួនកាលវាអត់មានទាំងប្រោមអាហ្នឹងប្របាកណាទាំងប្រោមហ្នឹងมันងាយរលទេណាបានន័យថាម៉េចបានន័យថាផលិតផលក៏ត្រូវតែមានគ្រប់គ្រាន់អាហ្នឹងមួយมันអាចយកផលិតផលបច្ចេកាជាងទៅដោះស្រ័យបានទេអត់អាចទេគេណា អានមួយអកទី2ត្រូវមានប័ណ្ណពិសោធន៍ឲ្យបានច្រើនព្រោះការណាត់ប័ណ្ណពិសោធន៍ច្រើនធ្វើឲ្យមនុស្សចេះច្រើនឃើញទេបាទទី3ត្រូវមានចំណេះដឹងឃើញទេអញ្ចឹងទាំង3កត្តានេះគឺត្រូវរួមគ្នានៅក្នុងការដោះស្រាយបញ្ហាសុខភាពរាមរៃហ្នឹងត្រូវរួមគ្នាมันអាចអត់ផ្នែកណាមួយបានទេมันអាចមានថាមានតែផលិតផលប៉ុន្តែអ្នកដោះស្រាយខ្វះចំណេះដឹងមានតែចំណេះដឹងប៉ុន្តែខ្វះប័ណ្ណពិសោធន៍ឃើញទេព្រោះអាចចំណេះដឹងតាមរយៈការរៀនសូត្រទាល់តែមានប័ណ្ណពិសោធន៍ទៀត ណ <laughs> ៎ប <hungry> ើជុងកាលវាមិនមែនដូចយើងទៅរៀនធ្វើជាងម៉ូតូប៉ណ្ណដែលចូលធ្វើម៉ូតូផងហ្នឹងកាន់តែរៀនទฤษฎីអីនៅសាលាអីមកធ្វើមិនកើតតើមិនមានប័ណ្ណវិជ្ជាជីវៈក្នុងការធ្វើទៀតអាចេះចេះហើយប៉ន្តែត្រូវមានប័ណ្ណវិជ្ជាជីវៈឃើញណាតិចអញ្ចឹងណាហ្នឹងបានជួសជុលហើយបានត្រូវល្អបាទហើយត្រូវមានឧបករណ៍ជួសជុលឲ្យគ្រប់គ្រាន់ទៀតណែអាណាត្រូវផ្លាស់អាណាត្រូវជួសជុលអីយ៉ាងណាអាហ្នឹងតាមហ្នឹងអញ្ចឹងហើយបានថារឿងមានទាំងប្រមនេះងាយទេបាទងាយទេ បាទព <IPs> ិបាកណាស់ពិបាករោបានទាំងព <zagging> ្រមនឹងងាយអញ្ចឹងហើយបានបជាជូនបងបងប្អូនហើយបានជ្រាបថារឿងការដោះស្រាយសុខភាពមិនមែនចេះតែរឿងលេងសើចមិនមែនចេះតែតោះតាមការផ្សព្វផ្សាយដោយកឡងមកមានអ្នកផ្សព្វផ្សាយអូអានេះត្រូវអញ្ចេះអានោះត្រូវអញ្ចោះអានេះត្រូវ100មុខអានេះត្រូវ1000មុខអីណាមិនអាចទៅរួចទេមិនអាចទៅរួចទេបាទខ្លះរហូតទៅដល់ចាក់កូលការសុខភាពទៅទៀតក៏មានដែរចាក់កូលការសុខភាពគ្រាន់តែលៀបក៏ជាជំងឺដែរ យើងអត់មានផ្លូវអានឹងចឹងបានថារឿងបាដែរមនុស្សយើងជាតែជឿខុសបាទអត់យល់ពីកលការសុខភាពសោះតែមកបាទឲ្យខ្ញុំខ្វះអីគេឲ្យមនុស្សអីបើខ្ញុំទៅនិយាយហ្មងបើខ្ញុំរៀនសូត្រយល់ដឹងពីសុខភាពឲ្យទៅធ្វើហ្មងបើវាអវ័យដែលវាមិនមែន losing ខ្ញុំមិនអាចនិយាយកើតណាព្រោះយើងយល់យើងសិក្សារាប់ឆ្នាំពីសុខភាពអញ្ចឹងបានថារឿងរាវច្រើនណាបងបងអូនអូនតើមានការយល់ដឹងឆ្លាតវៃ អ្នកជ្រើសរើសឲ្យបានត្រឹមត្រូវបើមិនចឹងទេបបាក់បបាក់តែណាបបាក់តែខាតលុយយើងវាអត់ជានឹងឯងបាទអញ្ចឹងកំណត់ហេតុផលផ្សេងៗទៀតដែលជាមូលហេតុផ្សំពាក់ព័ន្ធណាត្រូវមានផលិតផលដោះស្រាយឲ្យបានគ្រប់គ្រាន់នៅហេតុផលទាំងអស់ពីព្រោះវាមានការដោះស្រាយជាលក្ខណៈរួមអត់មានថាអេឥឡូវខ្ញុំដោះស្រាយតែមួយចំណុចនឹងទេដើម្បីឲ្យជាអត់ទេទោះបីថាមួយចំណុចនឹងជាក៏កើតឡើងវិញដែរត្រូវដោះស្រាយផ្សំនឹងហ្នឹងអាដោះស្រាយផ្សំចំណុចទាំងអស់អានឹងមិនបាន បាទបើកើតនៅដំណឹងមួយណោះត្រូវវាទីណាមកដោះស្រាយណាដូចអឺដោយ Covid កើតជំងឺលើអ្នកណាម្នាក់ហ្នឹងគឺណោះត្រូវធ្វើចតាល័យស័កហ្នឹងគឺថាណោះអឺបើថាក្នុងផ្ទះមួយធ្វើហើយផ្ទះ4-10ផ្ទះណោះអាហ្នឹងបានមិនសុបប្រសិទ្ធភាពពួកមិនដឹងណែហ្នឹងទៅជួបអ្នកណាខ្លះគេណាអាហ្នឹងអត់បានទេគេណាមិនឯងតែមួយហ្នឹងយកតែមួយហ្នឹងមកទេត្រូវធ្វើចតាល័យស័កច្រើនគ្នាទៀត អ្នកដែលនៅក្បែរអ្នកដែលប៉ះពាល់ទាំងផ្តលប៉ះពាល់ផ្តលក៏ដោយប្រយោលក៏ដោយអាហ្នឹងມັນបានណាព្រមយើងមិនដឹងអ្នកហ្នឹងជូនកាលគាត់ភ្លេចខ្លួនដែរមិនដឹងទៅជួបអ្នកណាខ្លះនទីហោចឹងណាទីហោអញ្ចឹងបាទអញ្ចឹងកតាតមហាណែអាហ្នឹងក៏ក៏ជាការចាំបាច់ដែរកតាតមហានឹងសកម្មភាពរបស់អ្នកជំងឺឃើញទេក៏ក៏យើងត្រូវដឹងដែរជំងឺនឹងតើអាហារណាដែលត្រូវតមឃើញទេ អ្នកដោះស្រ័យក៏ដោយអ្នកឈឺនឹងក៏ដោយបើអ្នកឈឺក៏មានយល់ចឹងអ្នកដោះស្រ័យនឹងប្រាប់ឃើញទេបាទមិនមែនតាក់ទងនឹងការប្រើប្រាស់ផលិតផលការលិមឆ្នាំទេដែលរឿងត ோம் ហ្នឹងនោះគឺត ோம் អាស្រ័យទៅលើជំងឺរបស់យើងនេះទេយើងឈឺអីត្រូវត ோம் អីយើងឈឺអីត្រូវត ோம் អីមិនចេះតែត ோம் ទៀតបាទជូនការត ோம் នឹងក៏ត្រូវជាមួយជំងឺយើងផងហើយគេជាឲ្យត ோம் ត ோம் ឲ្យយើងធម្មតាមនុស្សត្រូវការមានសារធាតុចិញ្ចឹម ហើយដល់ពេលអឺសារជាតចិញ្ចឹមអត់គ្រប់បើតែបាក់ខ្លាំងទៅទៀតឃើញទេអឺអានឹងចឹងហ្នឹងជុងកាលគេថាអូតាឈឺអាយត ோம் ហ่ะត ோம் ហ្នឹងឯងឲ្យតែឈឺហើយមិនដឹងថាឈឺនឹងឈឺអីផងអឺឈឺវាមានច្រើនប្រភេទជំងឺណាហើយត ோம் ក៏ចឹងដែរវាអាស្រ័យទៅលើជំងឺណាដែលត្រូវត ோம் មកនៅតែមញ្ញលអ្នកខ្លះសូម្បីតែដោះស្រ ாய் ក៏មញ្ញលផងអ្នកដោះស្រ ாய் ហ្នឹងណាអ្នកជំងឺហ្នឹងក៏មញ្ញល ណ៎អញ្ចឹងបងខ្ញុំចេះតែបិយល់ថាជារឿងការតមហាมันមិនមែនរឿងថាចាំបាច់ដល់ប្រើឆ្នាំនឹងផលិតផលនឹងបានតមេទោះបីมันប្រើក៏គេតដែរហើយក៏ដឹកថាត្រូវតមអីយើងឈឺហ្នឹងកាពេលពវៀនត្រូវតមអីទឹកนោមផ្អែមត្រូវតមអីលឹះឈាមត្រូវតមអីឈឺតម្រងនោមត្រូវតមអីគេណាអាហ្នឹងអញ្ចឹងមិនមែនតមដូចគ្នាណាខុសគ្នាតាហើយទោះបី អ្នកឡើងនៅទៅមិនយល់ដូចខ្ញុំលើកឡើងចាលោកគ្រូឋានំហ្នឹងឋានំហ្នឹងតាខ្ញុំខ្ញុំលេបឯងខ្ញុំត្រូវតមអីមិនមែនតកតងរឿងឋានំឯណាលេបឋានំមិនមែនតកតងគ្នាឯណាទៅតកតងជំងឺខ្លួនឯងណាទៅត្រូវតមអីតមអីនោះឃើញទេអញ្ចឹងគាត់សួរសួរអត់យល់បាត់ហើយសួរមានន័យថាយើងអត់យល់ពីរឿងរឿងរឿងខ្លួនឯងឈ្មោះអីហើយត្រូវតមអីបាត់ហើយឃើញទេអឺមកដល់ឥឡូវខ្ញុំឈឺតម្រងនោះតម្រងនោះមានផឹកបាក់កាផឹកគូជុលអីចឹងដែរ ឬក៏អាគ្រឿងពេទ្យចឹងចឹងធ្ងន់ង ó អាហ្នឹងគេឲ្យតอมដាច់មាត់បាត់ហើយឧទាហរណ៍អ៊ីចឹងណាបាទអញ្ចឹងហើយបានបងបងបងប្អូនបានជ្រាបអញ្ចឹងណាដោយអ្នកជំងឺខ្លះគាត់ត្រូវជាស្រួលខ្លួនបណ្ដោះពេលគាត់យល់អញ្ចឹងទៅពេលខ្លះគាត់ទៅជាតอมខុសគោលការណ៍ហើយទី import គាត់ជាបើនៅតែអញ្ចឹងណាណាអាហ្នឹងអញ្ចឹងអញ្ចឹងកតាតอมមហានិងសកម្មភាពរបស់អ្នកជំងឺហ ó សកម្មភាពហ្នឹងក៏អញ្ចឹងដែរណាជួនកាលគេធ្វើសកម្មភាពបំពេញជំងឺខ្លួនឯងហ្នឹង បាទបំពេញជំងឺខ្លួនឯងយើងអាចដឹងថាជំងឺហ្នឹងមកពីសកម្មភាពហ្នឹងផងហ្នឹងនេះឧទាហរណ៍អញ្ចឹងណាហ្នឹងអាហ្នឹងទាមទារយល់ហ្នឹងទាមទារយល់ហ្នឹងអញ្ចឹងបាននៅក្នុងគូការសុខភាពហ្នឹងគឺខ្ញុំបាទតែងទៅព្យុលជូនបងបងប្អូនអត់បានជ្រាបណាលັດតិភាពរបស់អ្នកជំងឺអានេះក៏ជាបញ្ហាចោតមួយដែរលັດតិភាពបានន័យថាពេលខ្លះអ្នកជំងឺហ្នឹងគាត់មានជំងឺដែលអាចដោះស្រាយឲ្យជាបាន ប៉ុន្តែគាត់ខ្វះលទ្ធភាពនេះក៏ជាបញ្ហាចោតហើយអាលទ្ធភាពនឹងពិបាកណាពិបាកយើងក៏មិនដឹងថាធ្វើម៉េចដែរលទ្ធភាពនឹងណាខាងក្រុមហ៊ុនវាជួយចោះតម្លៃចោះអីតាមលទ្ធភាពដែលអាចធ្វើទៅបានណាព្រោះផលិតផលក្រុមហ៊ុនក៏មិនជាបន្ថែមតម្លៃអីខ្ពស់ណាស់ណាដែលដោយក្រុមហ៊ុនដីតីដីតីទេណាប៉ុន្តែទៀមទានលទ្ធភាពដែរជួងកាល់ការជំងឺខ្លះបើបើជំងឺខ្លះឧទាហរណ៍ថាលើគេត្រូវប្រើមួយ ជំងឺខ្លះមិនមែនប្រើមួយទេប្រើគុណនឹង2គុណនឹង3ដើម្បីអូវជាណែឧទាហរណ៍សាច់ដោះកើតគីសណែពុកដុំសាច់អីជាដើមលាក់អីចឹងទៅហើយគាត់ខ្វះលទ្ធភាពដល់ខ្វះលទ្ធភាពហ្នឹងក៏មិនដឹងធ្វើម៉េចណែអាហ្នឹងក៏ជាបញ្ហាចោតដែរណាអាខ្វះលទ្ធភាពហ្នឹងអញ្ចឹងមិនថាប៉ុន្តែបើយើងគិតឲ្យដិតដល់វាมันជថ្លៃណាស់ណាទេណែមិនដល់រាប់ពាន់រាប់ម៉ឺនដុល្លារអីណាស់ណាទេយ៉ាងច្រើន2-300ដុល្លារយើងគួតែ រោព្រោះយើងមានកម្លាំងយើងធ្វើការងារជានេះធ្វើការងាររោលុយបានមកវិញសែនសមអីទៅណាវាប្រសើរជាជាងដែលយើងឈឺដីកតេលអស់ទាំងលុយណាក្រមគ្រួសារទាំងបបាក់ឃើញណាអញ្ចឹងអានឹងគួរតែគួរតែឲ្យដំណោះស្រាយណាគួរតែរោដំណោះស្រាយហើយជំងឺជំងឺនឹងអ្នកក្លាគាត់មានលុយប៉ុន្តែគាត់អត់យល់ដល់ពេលគាត់អត់យល់គាត់គិតថាឥឡូវសាក់លបងមើលបន្តិចតួចហើយជំងឺសាក់លបងមិនកើត បាទវាវាមិនងាយទេលັດលັດលទ្ធផលតិចណាស់ដែលប្រើតែតិចទួយហើយចេញលទ្ធផលមកព្រោះជំងឺខ្លះប្រទៀមទៀយើងដឹងឯរសម្បត្តិវិរយៈពេលយូរដូច្នេះការដោះស្រាយវាត្រូវការពេលដែរណាបន្តែអ្នករដ្ឋសាស្ត្រលបងមកពីគាត់យល់ហើយច្រើនតែគាត់ដូចថាគាត់លែងចង់ជឿហើយอาการលែងចង់ជឿដោយសារគាត់ជួបប្រទេសក្រមហ៊ុនវាច្រើនពេកកម្លែងវាច្រើនពេកហើយដោះស្រាយវាអត់ចេញណែអានឹងអញ្ចឹងអានឹងក៏ជាផ្នែកមួយដែរណា เออចឹង wszystk... គាត in ់ចង់ស -huh. ាក់លបងមើលសិននៅទៅទៅហើយគាត់ថាអញ្ចឹងណាហើយវាមិនដូចគ្នាណាផ្នែកយាហារសុខភាពគាត់ខុសគ្នាវាមិនដូចអសតអសតដាក់ទៅដឹងភ្លីប៉ុន្តែជំងឺខ្លះយើងពឹងទៅលើអសតសតមិនបានអត់ទៅរួចទេណាអត់ទៅរួចទេជំងឺរ៉ាំរ៉ៃហ្នឹងអញ្ចឹងលទ្ធផលរបស់អ្នកជំងឺជាបញ្ហាមួយដែរណាហើយបន្តិចគួរតែដោះស្រាយវាមិនអស់ច្រើនទេណារយៈពេលនៃការទទួលលទ្ធផលណារយៈពេលនៃការទទួលលទ្ធផលហ្នឹងក៏អញ្ចឹងដែរ ដែលយើងមិនអាចកំណត់បាននេះជាពិសេសរ៉ាមរៃវាត្រូវការពេលយូរយ៉ាងតិចក៏បានមួយខែណាយ៉ាងតិចក៏បានមួយខែហើយចុងក្រោយប្រហែល4 5ថ្ងៃអីយើងចង់ជាចង់ទទួលលទ្ធផលទៅមិនរួចទេអានោះទៅមិនរួចទេនេះអញ្ចឹងបានថារឿងសំខាន់ហ្នឹងគឺអ្នកជំងឺត្រូវតែមានជំនឿជឿជាក់ហើយការជឿជាក់វាកើតចេញពីណាកើតចេញពីចំណេះដឹងវាអត់មានចំណេះដឹងជឿជឿធ្វើម៉េចអត់មានចំណេះដឹងជឿជឿខុសបណ្ដោយនេះជឿអាគេភូតអាគេផោគេទេ ដែលកឡងមកគេថាចេះថាចុចអីសពបែបយ៉ាងហើយយើងចេះទៅជឿណាជឿអត់ពិចារណាជំនឿมันបានផលជំនឿខុសហ្នឹងហ្នឹងបួរដូចខ្ញុំនិយាយអញ្ចឹងថាតើយើងជឿមិនមែនជារឿងលេងសើចទេណាយើងជឿយើងមិនមែនអត់ជឿឯណាបើអត់ជឿជាក់ប្រើទៅវាមិនខុសទេផលិតផលសុខភាពធម្មជាតិហ្នឹងប៉ុន្តែយើងជឿយើងជឿតើ យល់ដឹងពីជំងឺដូចខ្ញុំពន្យល់ថាទាំងប្រមហ្នឹងអាហ្នឹងសំខាន់ណាស់បាទអញ្ចឹងរយៈពេលនៃនៃនៃការទទួលលទ្ធផលហ្នឹងក៏យ៉ាងតិចក៏មួយខែណាយ៉ាងតិចណាអាចយូរចឹងអាចយូរក al ដល់2ខែអញ្ចឹងទៅប៉ណ្ណឹងយើងដឹងទៅត្រូវហើយដឹងដឹងតែត្រូវហើយពីព្រោះហេតុអីបានដឹងទៅត្រូវពីព្រោះឈឺរ៉ាំរ៉ៃជាមួយនឹងផលិតផលបែបហ្នឹង we see គ្នាទេបង we ត្រូវគ្នាទេបងព្រោះរាងកាយមនុស្សមានតែមានត្រូវការអីកៅពីទទួលសារជាតិចិញ្ចឹមហ្នឹងឃើញទេ រាងកាយមនុស្សត្រូវការសារជាតិញ៉ាំហ្នឹងហ្នឹងណាការយល់ដឹងរបស់អ្នកជំងឺអំពីជំងឺខ្លួនឯងណាអំពីជំងឺរបស់ខ្លួនគេហ្នឹងជំងឺដាតីអញ្ចឹងសំខាន់ណាការយល់ដឹងរបស់អ្នកជំងឺហ្នឹងសំខាន់ណាអឺហើយដូចនេះហើយបានក្រុមហ៊ុន NBC ដែលមានខ្ញុំបាទជាតំណាងក៏ដូចជាគ្រូផ្សេងៗអញ្ចឹងតែងតែបញ្យល់តែងតែបញ្យល់ថាជំងឺនេះវិញចេះជំងឺនេះវិញចោះគេណាការបញ្យល់ហ្នឹងយ៉ាងម៉េចការបញ្យល់ហ្នឹងគឺអោយអ្នកជំងឺហ្នឹងគាត់យល់ បាទយល់ថាជំងឺរបស់ខ្លួនហ្នឹងកើតចេញពីអីហើយត្រូវដោះស្រាយរបៀបម៉េចបាទមិនមែនចេះតែប្រើទេជួនកើតប្រើទាំងមនុស្សចេះហ្នឹងវាជាបញ្ហាចោតមួយដែរអឺជួនកើតប្រើមិនទាន់ឃើញលទ្ធផលអីចឹងឧទាហរណ៍ប้านរៀងយូរបន្តិចមិនសូវឃើញលទ្ធផលយូរទៅហូមត្រូវឯងត្រូវឯងបើចោលឡើយមិនកើតផលិតផលណែទៅអ៊ីចឹងទៀតក៏មានដែរ គេណែអញ្ចឹងទាមទារការយល់ដឹងមកផ្នែកដែរវាមិនចាំបាច់ថាត្រូវដូចអ្នកដោះស្រ ாய் ទេប៉ិនអត់បានគួសមទៅគ្រាន់បើដែរចំណេះដឹងហ្នឹងសំខាន់ណាស់ទាំងអ្នកដោះស្រ ாய் ទៅត្រូវចេះហើយណែត្រូវចេះត្រូវមានបទពិសោធន៍ត្រូវមានផលិតផលគ្រប់ហ្នឹងនិយាយពីរឿងអ្នកដោះស្រ ாய் ប៉ិននិយាយពីរឿងអ្នកឈឺក៏ត្រូវយល់ដែរណែដែលយើងសង្កេតថារវាងអ្នកឈឺដែលមានចំណេះដឹងរវាងអ្នកឈឺដែលអត់ចំណេះដឹងអ្នកណាដែលមានលទ្ធភាពជាលឿនគឺអ្នកឈឺដែលមានចំណេះដឹងហ្នឹងឯង បាទអ្នកដែលគេមានចំណេះដឹងនេះឈ្មោះក៏មិនឈ្មោះធ្ងន់ពួកគេអត់ទុកឲ្យធ្ងន់បានដោយសារគេចេះគេណាអានឹងចឹងតែយើងតែគេគេណាបាទអសត់ដែលគួរប្រើនឹងមិនគួរប្រើជំងឺខ្លាវវាអត់ចាំបាច់ជំងឺខ្លាវវាអត់ចាំបាច់ជំងឺខ្លាវវាចាំបាច់អត់ចោលអត់បានគេណាអានឹងទៀមទាយល់យល់ពីជំងឺដឹងទៀតជំងឺណាដែលចោលបានជំងឺណាដែលមិនគួរចោល ករណីអា្នឹងទៀបធៀបការយល់ហើយអ្នកខ្លះដែលខ្ញុំបានដឹងពីអតីតជនមកថាអូចោលតែប្រើរបស់គេឲ្យលេងឲ្យប្រើគាត់អត់យល់ពីជំងឺហ្នឹងវាហេតុផលយ៉ាងណាយ៉ាងណាផងហើយអញ្ចឹងហីគាត់ចេះតែអោយកបាល់ខុសបាទណាបាទណីដល់អញ្ចឹងទៅវាຖືឲ្យទៅទទួលរងគ្រោះក៏អាចថាបានដែរបាទអញ្ចឹងនឹងនឹងជាចំណុចខ្លះខ្លះដែលខ្ញុំលើកឡើងណាដើម្បីដើម្បីឲ្យបងបងប្អូនៗហ្នឹងបានជ្រាបណា យល់ដឹងអំពីអំពីរបៀបដោះស្រាយថាដោះស្រាយរបៀបម៉េចអាហ្នឹងដោយបង្រៀនអ៊ីចឹងណាដូចដោយផ្ដាល់ចំណេះដឹងឲ្យអ្នកដតីអ៊ីចឹងណាអ្នកដែលដែលលក់ផលិតផលផ្សេងៗហ្នឹងក៏គួរតែរៀនដែរក៏គួរតែរៀនដែរណាអត់មានអត់មានណែលាក់ទុកនៅตำរេះចំណេះដឹងនេះខ្ញុំបាទជំរាបជូនទាំងអស់ហ្នឹងការបង្ហោះខ្សែវីដេអូហ្នឹងមិនមែនសម្រាប់តែអ្នកឈឺទេអ្នកមិនឈឺអ្នកដែលចង់ចេះហ្នឹងក៏គួរតែចូលមើលដែរ បាទក៏គួរជួយមើលដើម្បីយកចំណេះឲ្យជួយអ្នកនដតិយអាចាហ្នឹងគួរអញ្ចឹងណាបាទអញ្ចឹងអ្នកអសុទ្ធគួរប្រើនឹងមិនគួរប្រើប៉ុន្តែវាเตรียมទាការរៀនសូត្រនឹងយូរទៀតវាមិនម្លៀមៗអញ្ចឹងហេបាទเตรียมទាការរៀនសូត្របាត់ពីសោតនឹងយូរទៀតណែអឺហ្នឹងអញ្ចឹងដែរប៉ុន្តែគាត់លើកគោលគោឲ្យបងបងប្អូនបាទជ្រាបអញ្ចឹងណែបាទអញ្ចឹងការដោះស្រាយនឹងគឺសរុបរួមទៅថាអវ័យអវ័យដែលលើកឡើងនេះ បាទដែលលើកឡើងតកតងទៅនឹងវិធីសាស្ត្រដោះស្រាយឲ្យបានជោគជ័យទៅលើជំងឺរ៉ាំរ៉ៃហ្នឹងគឺទៅបីថាវាមិនបានជោគជ័យ100%ក៏វាប្រសើរនៅក្នុងការរស់នៅដែរណាទាំងអស់ហ្នឹងគឺថាក្រុមហ៊ុនមានទាំងអស់ក្រុមហ៊ុន ABC បាត់បិសោតក៏មានចំណេះដឹងក៏មានផលិតផលក៏មានមានទាំងប្រូមមានទាំងប្រូមណាយើងមានផលិតផលច្រើនគេទេ ផលិតផលដែលត្រូវយកមកដោះស្រាយនោះមានមានទាំងអស់ណូកំ ple ហ្នឹងច្រើនជាងនឹងទៀតណាប៉ណ្ណិសួរថាចាំបាច់ប្រើផលិតផលច្រើនចឹងធ្វើអីសំនួរសួរអាហ្នឹងវាចូលក្នុងរឿងអញ្ចឹងប្រើតែមួយត្រូវទាំងអស់វាអត់អាចទៅរួចបើទៅរួចចាំបាច់មានច្រើនធ្វើអីអាហ្នឹងអញ្ចឹងគេទៅបាទអត់អាចទៅរួចឯងអត់អាចទៅរួចឯងណាដូចយើងថាអឺថាយើងចាំបាច់ ហូបសម្ឡោធ្វើអីហូបតបាយទៅបានហើយតិរហអញ្ចឹងថាវាមិនអាចទៅរួចហើយតែអញ្ចឹងសំណួរសុរិនចុះចាំបាច់ហូបបាយទៅអីហូបទៅសម្ឡោបានហើយហើយសម្ឡោចាំបាច់ដាក់គ្រឿងធ្វើអីដាក់តែទឹកអីនឹងបន្លែទៅបានហើយតិរហអញ្ចឹងណាវាមិនអាចទៅរួចជាធម្មជាតិវាត្រូវអ៊ីចឹងហ្នឹងជាលក្ខណៈជំងឺក៏ចឹងដែរបើវាត្រូវដោះស្រៃอันនេះត្រូវដោះស្រៃอันនោះ ណាស់ត្រូវពង្រឹងអានេះត្រូវពង្រឹងអានោះត្រូវផ្សាស់ត្រូវលៀងត្រូវសំអាតអូបាទបាទច្រើនណាស់កលែងណាស់អត់កលែងណាស់គួកលែងណាស់ចាំបាច់ខានមិនបានណែច្រើនណាស់តែត្រូវលើកឡើងហ្នឹងណាស់បាទអញ្ចឹងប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 ្អូនទាំងអស់រឿងរ៉ាវទាំងអស់នេះខ្ញុំបាទធ្វើការលើកឡើងដើម្បីបង្ហាញណាស់ក៏ដូចជាការបង្ហាត់បង្រៀនផងដែរតែជាពិសេសបំនាំចង់ឲ្យណែអ្នកដែលឈឺហ្នឹងរកតំណស្រ័យជាមួយក្រុមហ៊ុនឲ្យបានត្រឹមត្រូវ ក៏អោយចេះតាយើងគេប្រកាសថាជាថាអីណាគ្រឿងក៏ប្រកាសនយោជវិជាបានហ្នឹងខ្ញុំក៏និយាយបានបងបងបងអូនលោកតានិយាយប្រិមិត្តយើងផ្សេងផ្សេងជាពិសេសអ្នកលក់ផ្សេងផ្សេងណាអ្នកជំនាញសុខភាពផ្សេងផ្សេងនិយាយបានដូចគ្នាតាខ្លះគេប្រកែកនិយាយសងប់ហ្នឹងបាទគេប្រកែកមហាប្រកែកនោះបាទមានលោកយាយចាស់ចាស់គាត់ស្ដាប់អធិសុខតើអើយលោកគ្រូមិនប្រកែកនិយាយដូចគេសោះ តើបកាយនិយាយយល់មែនតើលោកមិនមិនបកាយនិយាយដូចគេចាស់ចាស់ក៏ថាអញ្ចឹងណាអានឹងខ្ញុំនិយាយវិទ្យុបាទខ្ញុំថាមិនដឹងបកាយរបៀបមិនខ្ញុំនិយាយតែតាមគោលការណ៍សុខភាពហើយវាហួសសុខភាពនឹងនិយាយរបៀបមិនឲ្យមិនដឹងគេបកាយនិយាយនឹងបកាយនិយាយពីអីបាទមិនដឹងបកាយនិយាយឲ្យបកាយផូក៏មិនដឹងដែរហើយបើយើងនិយាយតែគោលការណ៍សុខភាពឥឡូវលឺសុខភាពយើងនិយាយពីអីហ្នឹង លើកពិសុគភាពនឹងនិយាយវាអីអត់អត់មានអីត្រូវនិយាយកើតគេទេនិយាយទៅតាមគោលការណ៍ពិតប្រកបដែលអ្នកប្រាជ្ញគេរកឃើញនិយាយហ្នឹងហើយដល់យើងនិយាយលើកពីហ្នឹងមិនដឹងមិនដឹងនិយាយមានពាក្យអីទៅនិយាយអត់និយាយចាញ់ណាវាយឲ្យនិយាយនិយាយមិនរួចផងបាទមិនដឹងនិយាយដល់ម៉េចបាទបាទអញ្ចឹងបានថាអានេះជារឿងមួយដែលគួរឲ្យអស់សំណើចនៅតែលោកគូបកនិយាយអូខេគេបកនិយាយជាលោកគ្រូណាអធិជនណាអធិជនក៏ថាអញ្ចឹង បាទខ្ញុំមិនដឹងថាខ្ញុំបកកែមិនបកកែទេប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំបញ្យល់ណាទៅតាមគោលការណ៍សុខភាពដើម្បីផ្ដល់ជាចំណេះដឹងបាទដល់អញ្ចឹងប៉ុន្តែការវិនិច្ឆ័យពេលខ្លះវាត្រូវមានចំណេះដឹងក្នុងការវិនិច្ឆ័យមនុស្សយើងអញ្ចឹងណាបើខ្វះចំណេះដឹងក្នុងការវិនិច្ឆ័យអាហ្នឹងក៏ជាបញ្ហាដោយអ្នកធ្វើគណៈកម្មការប្រឡងចម្រៀងអញ្ចឹង បាទសញ្ញោអ្នកដែលមិនចេះច្រៀងទៅធ្វើជាគណៈកម្មការអឺវិនិច្ឆ័យទៅតាមចំណងចម្ងលចិត្តហ្នឹងបាទចូលចិត្តណាវិនិច្ឆ័យហ្នឹងល្អអាហ្នឹងអញ្ចឹងណាអញ្ចឹងការវិនិច្ឆ័យក៏ត្រូវមានចំណេះដឹងក្នុងការវិនិច្ឆ័យណាអាហ្នឹងអញ្ចឹងដែរណាអញ្ចឹងដែរយើងត្រូវយល់ចំណុចហ្នឹងណាបាទឥឡូវចូលចំណុចខ្លះ គោលការណ៍5ចំណុចដែលជួយឲ្យជំងឺរ៉ាំរ៉ៃឆាប់ជាសះឡើងវិញបាទអញ្ចឹងនេះជាជាគោលការណ៍ដែលត្រូវធ្វើណាបងបងប្អូនបងប្អូនទាំងអស់គួរតែគ្រប់គោលការណ៍ជាពិសេសអ្នកជំងឺរ៉ាំរ៉ៃបាទនិយាយពីការដោះស្រាយជំងឺរ៉ាំរ៉ៃហ្នឹងគឺថាគោលការណ៍ប្រម្ភដែលខ្ញុំលើកឡើងហ្នឹងហើយនឹងជាគោលការណ៍ដែលត្រូវដោះស្រាយណាបាទហើយក្រុមហ៊ុន ABC យ៉ាងមានទាំងអស់ហើយអញ្ចឹងបងបងប្អូនបងប្អូនដែលមានជំងឺរ៉ាំរ៉ៃហ្នឹងគឺថាបើដោះស្រាយតាមតាមមិនទាន់ចេញមកពិគ្រោះយោបល់ចោះមកសួរចោះណាក្រុមហ៊ុនមានកំ នៅមានកម្លាំងអស់ហើយជួយអតិថិជនជាច្រើនណាស់បាទឥឡូវប្រាប់ពីគោលការណ៍5ចំណុចបន្ថែមដើម្បីជួយឲ្យអតិថិជនហ្នឹងគាត់អនុវត្តទី1គឺទទួលទានអាហារផ្នែកតរោរុក្ខជាតិបៃតងឲ្យបានច្រើនណាស់ផ្នែកតរោរុក្ខជាតិបៃតងឲ្យបានច្រើនយើងគៀងកែណាកែអាហារយើងបើបានបណ្ណាកែបានបណ្ណាប៉ណ្ណឹងទៅពួកផលិតផលវាជួយរួចស្រាច់ហើយប៉ណ្ណេះត្រូវត្រូវត្រូវកែអាហ្នឹងគេហៅតរមហាគេណា អឺតមកអញ្ចឹងកាត់បន្ថយអាហារស្អាប់អាហារវិក្ឆប់អាហារកែកឆ្នៃណាអាហារខ្លាញ់អាហារសាច់អីហ្នឹងយើងយើងបន្ថយទៅណាហើយយើងងាកមករោប្រឡែបាយតងឲ្យបានច្រើនវិញណាឲ្យបានច្រើនវិញហ្នឹងការទទួលទានដែលយើងត្រូវធ្វើអញ្ចឹងដើម្បីឲ្យរាងកាយនេះវាមានកម្លាំងវាមានសារធាតុចិញ្ចឹមតាមពិតយើងបានផលិតផលឲ្យប៉ុន្តែយើងត្រូវអនុវត្តទៀតត្រូវអនុវត្តទៀតណាយើងអាចធ្វើបានប៉ុណ្ណាប៉ុណ្ណឹងបោះបានកាន់តែច្រើនកាន់ល្អណា បាទយើងកាត់ប թ ោយពួកអាហារហ្នឹងតិចទៅមិនអត់សោះទេណាបើនៅបកកើតពួកអាហារបែបលក្ខណៈធម្មជាតិជាជាពិសេសប្លាយផ្លែឈើឲបានច្បាស់ឡើងវិញណាអាហ្នឹងយើងនិយាយជារួមឯងនិយាយជារួមណ៎มันនិយាយជំងឺពិសេសពិសេសណាមួយទេជំងឺពិសេសត្រូវសិក្សាពីជំងឺនឹងទៀតណាអឺមិនចេះថាអញ្ចឹងឯងម៉ៅរោផ្លែឈើលេងទឹកនោមបាយដាក់ឲ្យអាផ្លែឈើប៉ែងប៉ែងហ្នឹងធ្ងន់បណ្ដោយនេះឧទាហរណ៍អញ្ចឹងណាបាទអញ្ចឹងឥឡូវខ្ញុំនិយាយជារួមណាជារួមសម្រាប់ជំងឺរ៉ាំរ៉ៃ ពីធ្វើសកម្មភាពខាងរាងកាយបាននេះហាត់ប្រានណាយើងមាននេះថាបើក្នុងលក្ខណៈរាងកាយនឹងវាអាចហាត់បានយើងមើលដែរណាគោលការណ៍វាអញ្ចឹងបន្តយយើងមើលផងជុងកាលរាំរៃផ្ទិផ្ទិនៅទេលឲ្យទៅហាត់ធ្វើមិនណាអត់ទេអត់អាចទៅរួចទេឧទាហរណ៍អញ្ចឹងណាបាទនឹងអត់អាចទៅរួចទេអញ្ចឹងគ្រាន់តែថាបើជំងឺជំងឺខ្លះដែលយើងមានកម្លាំងយើងហាត់ហើយទៅតាមសកម្មភាពទៅតាមកម្លាំង ណាកុំអោយវានៅស្ងៀមពេកទៅសៃទៅសូងវាមិនយឺតណាអានឹងចឹងណាមិនធ្វើឲ្យបាត់ដល់គោលការណ៍អញ្ចឹងមិនប៉ុន្តែយើងមើលសកម្មភាពនៃជំងឺនឹងផងអានេះខ្ញុំបជាឲ្យបជាទៀតណាបាទដោយជំងឺខ្លះអឺគាត់ឈឺស្លាក់អាស៊ីតវាឡើងហើយគាត់មានជំងឺផ្សេងផ្សេងទៀតដូចជាលើកឈាមលើអ៊ីក្នុងបាយអញ្ចឹងណា អាយដែលចឹងគេថាចឈឺឈឺច្រើនអញ្ចឹងមិនក៏ប្រមតហាត់ប្រាណងគេសោះងគេដែរហើយណាអញ្ចឹងណាអឺក៏មានជំងឺស្លាកដែរហើយទាំងនោមផ្អែមផងឬឈាមផងយើងត្រូវដឹងថាជំងឺលឺឈាមជំងឺជំងឺទាំងនោមផ្អែមវាទៀមទាឲ្យហាត់ប្រាណវាធ្វើត្រូវហើយអាហ្នឹងក៏ប៉ុន្តែយើងវាមានជំងឺស្លាកដែរណាបើយើងហើមស្លាកឬក៏ជំងឺស្លាកມັນហើមក៏ដោយប៉ះឈឺពេញខ្លួន អាននឹងក៏អត់បានដែរណាអឺហ៊ានតោតោហាត់ប្រាណ দেই យុំយប់ម្លឹងឡើយគេនេះអញ្ចឹងយើងមើលប័តបែនតាមកលៈទិសៈមិនតាមគេថាទេហើយដោយយើងយើងបាត់យល់ដល់អត់យល់គេថាកុំមិនប្រមហាត់ប្រាណអញ្ចឹងមិនក៏ទុកឲ្យឈឺឈឺម៉េចស្រាប់ឲ្យយើងឈឺស្លាកតោហាត់ប្រាណនៅបាត់ណែអានឹងអញ្ចឹងហ่ะអញ្ចឹងបានថាអានេះជាគោលការណ៍ប៉ុន្តែអវ័យដែលយើងធ្វើអានឹងអាស្រ័យលើរាងកាយយើងតើវាយ៉ាងម៉េច ណើយើងតើយល់អានឹងផងណាមិនជិះអកេថាឲ្យយើងធ្វើសកម្មភាពតាមហ្នឹងតើរួចទេបាទអញ្ចឹងមកខ្ញុំតែងតៃយល់យល់ណើបတ်បែនតាមកលតិសៈទី3ដេកឲ្យគ្រប់គ្រាន់បាទដេកនេះសំខាន់ណាស់ដេកអត់គ្រប់ជាបញ្ហាចោតណើធ្វើឲ្យខួរក្បាលហ្នឹងមិនឆ្លាស់ល្អការគិតណើ memory ហ្នឹងមិនស្ូវល្អហើយជាពិសេសកម្លាំងផ្សះរបស់កោសិកាគឺថាអត់អត់ល្អអត់ប្រកាយទេនៅពេលដែលយើងដេកអត់គ្រប់ អញ្ចឹងទីមទាការដេកគ្រុបគ្រាន់ដើម្បីឲ្យកម្លាំងផ្សះរបស់រាងកាយវាធ្វើការបានត្រឹមត្រូវណ៎អញ្ចឹងដេកឲ្យគ្រុបណ៎ដេកឲ្យគ្រុបគ្រុបនឹងប្រមាណ7ទៅ8ម៉ោងបាទអាហ្នឹងបើយើងនិយាយពេលជួនកាលថា6ម៉ោងក៏អាចគ្រុបបានដែរឲ្យតែស្កប់ដេកឲ្យគ្រុបដេកឲ្យស្កប់បាទហ្នឹងជាបញ្ហាណ៎បាទអាហ្នឹងជួយជួយកម្លាំងផ្សះរបស់រាងកាយនឹងឆាប់ជាទី4បំបត្តិ stress បាទបំបត្តិ stress កុំឲ្យមាន stress ការបំបាត់ stress នេះវាជារឿងមួយបញ្ហាចោតដែរប៉ុន្តែវិធីដែលល្អបំផុតគឺសមាធិគឺសមាធិមនុស្សដែលមាន stress ហ្នឹងមកពីចិត្តບໍ່អាចមានសមាធិគេទេអញ្ចឹងគឺត្រូវតែធ្វើសមាធិរៀនធ្វើរៀនធ្វើណែជាពិសេសមនុស្សមនុស្សឈឺផ្នែកខាងផ្លូវចិត្តប៉ុន្តែអាឈឺហ្នឹងវាចេះដែរតែកាលណាឈឺរៀងកាយខ្លាំងផ្លូវចិត្តវាកើតឡើងហើយហើយអាឈឺផ្លូវចិត្តអារៀងកាយក៏ប៉ះពាល់គេទេវាទៅវិញទៅមកព្រោះចិត្តវានៅក្នុងរាងកាយ រាងកាយជិះអ្នកត្រង់ចិត្តអញ្ចឹងបើនៅជាមួយគ្នាវាមិនបែកពីគ្នាណាវាមានចិត្តនៅផ្សេងរាងកាយនៅផ្សេងណាអត់ទេអញ្ចឹងជំងឺទាំងពីរហ្នឹងប៉ះគ្នាទៅវិញទៅមកទៅវិញទៅមកអញ្ចឹងបើមានជំងឺរាងកាយហើយអាចជំងឺផ្លូវចិត្តក៏ត្រូវតែស្ងប់ដែរអញ្ចឹងដើម្បីឲ្យស្ងប់បានដើម្បីឲ្យរាងកាយនេះមានកម្លាំងផ្សះលឿនឆាប់ជាទីមទាការធ្វើយ៉ាងណាបំបត្តិ stress បំបត្តិបញ្ហាផ្លូវចិត្តហើយតាមរយៈការបំបត្តិបញ្ហាផ្លូវចិត្តនេះមានតែវិធីសមាធិទេ ណ៎បើមិនចឹងទៅរួចយេណ៎ព្រោះមនុស្សយើងពិបាកណ៎អាហ្នឹងបញ្ហាដែរណ៎ហើយសមាធិហ្នឹងខ្លួនឯងអ្នកធ្វើអញ្ចឹងរៀនណ៎រៀនរៀនអានេះគ្រាន់តែប្រាប់ពេពណ៌នៅការធ្វើយ៉ាងណាណាហ្នឹងទៅរៀនបន្តទៀតបាទចិត្តស្ងប់ណ៎ចិត្តស្ងប់កុំឲ្យចិត្តនឹងរដដប់រផ្សេងប្រសាមបើវល់វល់នៅក្នុងវត្តសង្សាហ្នឹងងាយជាទេជាងនេះអ្នកតែឈឺហើយមានវិបត្តិផ្លូវចិត្តទៀតអូ ក៏មកពីណថ្នាំเทวดាណាក៏ងាយព្យាបាលដែរហ្នឹងអញ្ចឹងបានជំងឺផ្លូវចិត្តនេះសំខាន់ណាស់ហើយដើម្បីជាពីជំងឺផ្លូវចិត្តហ្នឹងថ្នាំដែលល្អបំផុតគឺថ្នាំសមាធិណាបាទអញ្ចឹងធ្វើខ្លះទៅរៀនធ្វើទៅណាបដាបដាអញ្ចឹងទៅទី5ទី5អ្វីដែលគួរធ្វើជាពិសេសទៅមនុស្សតំនាក់តំនងជាមួយមនុស្សណាល្អមនុស្សដែលមានគុណធម៌មនុស្សល្អមនុស្សចេះលើកទឹកចិត្តមនុស្សចេះជួយ ណ៎គ្នាទៅវិញទៅមកផ្នែកខាងស្មារតីណ៎អ្នឹងគឺសំខាន់ណ៎កុំតំណាក់តម្ដងជាមួយមនុស្សឆេវឆាវមនុស្សច្រឡោតមនុស្សឆាប់ខឹងមនុស្សមោម៉ៅមនុស្សគ្មានពេលញញឹមសោះណ៎នឹងកុំមនុស្សដែលចេះតែបំផាក់ណ៎អ្នឹងកុំទៅជួបអីសោះបើយើងមានជំងឺផងទៅជួបតអ្នកអញ្ចឹងអញ្ចឹងទៀត អ <laughs> <laughs> ីឡើយជួងកលពងមានជំងឺតើអូអ្ហែងចេះចេះចេះជំងឺហ្នឹងបែបមិនរួយខ្លួនទេយ៉ាងច្រើនមួយឆ្នាំទៀតទៅអ្ហាហ្នឹងទៅឆាប់ទៅឆាប់ហាអញ្ចឹងយើងទៅជួបជាមួយមនុស្សណាដែលចេះលึกទឹកចិត្តមនុស្សណាដែលចេះផ្ដាល់គំនិតមនុស្សណាដែលចេះសុបាយរីករាយអោយោបល់គ្នាណាបាទស្និទ្ធស្នាលណាហ្នឹងវាធ្វើឲ្យរាងកាយហ្នឹងវាមនុស្សយើងកាន់តែសុបាយទៅរាងកាយវាវាប្រសើរ បាទយើងចំណាំមនុស្សដែលដែលឈឺមើលមជាច្រើនថាមនុស្សហ្នឹងគឺថាផ្លូវចិត្តគាត់អត់សុភាយអត់ដែលសុភាយមុខជូរជាប់រហូតហ្នឹងមនុស្សហ្នឹងងៃឈឺហ่ะបាទងៃឈឺហើយបើឈឺអត់ងៃឈឺតែមនុស្សមនុស្សសុភាយអាហ្នឹងគឺគឺជាលឿណាជុងកាលតែងតួជាបាត់ឃើញណាអញ្ចឹងអានេះគឺជាអ្វីដែលយើងគួរធ្វើហើយបើថាមើលទៅរបាក់រមមនុស្សអានោះមិនអាចជួបបដឲ្យរឡអជាងបាទឧទាហរណ៍ណា ដែលយើងពិបាករោមមនុស្សដែលដែលល្អអញ្ចឹងអានឹងយើងមិនបាច់ជួបក៏បានដែរវាផ្សារជាអញ្ចឹងចំណុចគោលការណ៍ទាំង5នេះគឺជាគោលការណ៍ដែលជួយឲ្យយើងឆាប់ជាបើអាចធ្វើទៅបានគួរធ្វើផលិតផលវាមានហើយ ផល <X Johan> <X treating Napoleon> ិតផលមានផលិតផលដោះស្រ័យរួយស្រ័យណាអញ្ចឹងគឺក្រុមហ៊ុន ABC យើងមានផលិតផលល្អល្អច្រើនបាទហើយបាត់ពិសោតក៏យូរឆ្នាំចំណេះដឹងក៏គ្រប់គ្រាន់ដូចនេះបងបងបងអូនដែលមានជំងឺរាំរៃកន្លងមកដោះស្រ័យអត់ចេញហ្នឹងគឺថាកុំកុំអោយភ័យកុំអោយព្រួយណាអញ្ជើញមកពិគ្រោះយោបល់បាទអញ្ជើញមកពិគ្រោះយោបល់បាទគឺមិនគិតលុយគិតការរឿងពិគ្រោះយោបល់ឲ្យទៀតងទូរស័ព្ទណាដែលនៅក្នុង YouTube ហ្នឹងបង្ហាញហើយ បាទតាក់តងសួរនោមព្រឹកសាយប់ណាទៅតាមជំងឺរាំរៃប្រភេទរៀងរៀងខ្លួនអញ្ចឹងទៅគួរធ្វើអីគួរដោះស្រាយរបៀបម៉េចហើយយ៉ាងណានោះគឺថាអាចអញ្ជើញតំណាក់តម្ដងបាទហើយនៅក្នុង YouTube ហ្នឹងអាចអញ្ជើញចូលមើលទៅ EBC ពលិសុខភាពណា EBC យើងចូល YouTube អញ្ចឹងមកយើងវាយពាក្យ EBC - clear ទៅពលិសុខភាពបាទ EBC ជាភាសាអង់គ្លេសពលិសុខភាពជាភាសាខ្មែរនឹងចង់មើលពីចំណេះដឹងប្រភេទយ៉ាងជំងឺអីអញ្ជើញចូលមើលណា បាទអញ្ចឹងឥឡូវនេះគឺថាប្រធានបដរបស់យើងក៏ចាប់ទៅនៃឯងហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះការតាមដានហើយសំណុំពរជួយចែកចែកតតគ្នានៅប្រធានបដមួយនេះគឺសំខាន់ណាស់ជាពិសេសសម្រាប់អ្នកដែលឈ្មោះរាំរៃដោះស្រ াই មិនតាន់ចេញគឺសិក្សាទៅលើប្រធានបដនេះហើយអញ្ជើញមករកដោះស្រ াই បើរកដោះស្រ াই កលែងណាមិនតាន់ចេញបាទសូមអរគុណសូមជំរាបលាជួបគ្នានៅប្រធានបដក្រោយៗទៀតបាទ